តែជា4 5ថ្ងៃអង្គតបព្រាមចាប់ដើមអត់ទឹកអត់ទឹកនាំគ្នាភ័យក៏ទៅប្រាប់ព្រះរាមព្រះរាមនឹងក៏សួរពិភេកឲ្យពិភេកមើលពិភេកមើលទៅឃើញថាបងប្រុសរបស់ខ្លួនឯងកុម្ភកានឹងកំពុងតែធ្វើពិធីបិទទំនប់ទឹកតែខ្លួនឯងមើលអត់ឃើញទេថាបិទនៅតាណាអញ្ចឹងសូមឲ្យព្រះអង្គឲ្យអ្នកណាក៏បានដែរទៅកំចាត់ពិធីហ្នឹងកុំឲ្យពិធីហ្នឹងបានសម្រេចតែមិនអញ្ចឹងទេកងទ័ពយើងនឹងអត់ទឹកងាប់ជាមិនខានទេហនុមានគេទៅអញ្ចឹងទៅ តែគេមុនទៅហ្នឹងណាគេទៅគេមិនទៅហៅកុម្ពកាភ្លាមទេគេប្រែកាឡាជាស្រីស្រីបំរើ គេប្រែកាឡាជាស្រីបំរើចូលទៅធ្វើជាដងទឹកបេះផ្កាបោកអាវហើយធ្វើជាសួរថាមួយរយៈនោះដូចអត់ឃើញកុម្ពកាណោះអឺដល់ស្រីបំរើនៅក្បែរហ្នឹងគេឃើញគេលឺអញ្ចឹងគេក៏ថាមិនរឿងថ្ងៃនេះមិននេះយីយ៉ងគេមិនឲ្យនិយាយទេណារឿងហ្នឹងណាថ្ងៃដឹងមកចេះ គាត់នឹងទៅធ្វើពិធីបិទទំនប់ទឹកអឺតែគ្មានពីណាដឹងថាទៅបិទនៅណាទេនោះមាន